อุดมสเนย์ไอฮอนมันเนตอันเชิญบางแวะวกเวินบรรดาบรรดาจุ่มนิ้งอังเกรียปิเซจจำนวนที่มาเผยปรำ ไอ้เจ้าดอมมาดอมสไนไอ้ฮอนมาเนตอาแกะไม่เป็นเชียการ์โรงนั่งเฉียงไม่เป็นเชียการ์กองตอบเชิงโกกดอมนางนี่ดอมสไนวงปิเซนอาแกะไม่เป็นเชียการ์ในกองกิตาโปรไคมระผู้มันบ้านเชิญขนมปิทีบักแวะบัดดอมมาดาจำเนียงอังเกรปิเซจำนวนตีมาเผยปรามแวะวกเวินรูปปินเนตไทยต้อมปัจเจกเตนั่งบังกรอบปัดรถกรอบรถเปียดได้นั่งปิทีสมโพธิ์ให้ทารจนาสมปอนเนียนี้นั่งมาเชื่อมดลวกเวินเป็นเชียกระทานอังเกรดอมบอนพนมสรองทัดในขนมสโลกกงปิเซคัดกำปองสปือ
ជាការបញ្ជាការដ្ឋានអង្គរៈនិងលោកជំទាវព្រមទាំងឯកឧត្តមមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការកងពលយុទ្ធភូមិភាគអញ្ញាធោដានដីតំណាងអស្ថាប័នកងឯកភាពនានាជាច្រើនរូបទៀតក៏បានអញ្ជើញមានវត្តមាននៅក្នុងឱកាសនោះដែរ ឯកឧត្តមបណ្ឌិតស្នេហ៍ឯកនុករតនិមលមេបញ្ជាការរងបញ្ជាការដ្ឋានអង្គរៈបានឹងថាមជ្ឈមណ្ឌលវឹកវើតំបន់ភ្នំស្រង់នេះមានទំហំផ្ទៃដី675ហិកតាទីតាំងនេះនឹងក្លាយជាភូមិសាស្ត្រមួយអំណោយផលនិងជាទីតាំងវឹកវើចំនៀងនិងបាញ់ក្របពត់បានជាច្រើនប្រភេទទាំងបាញ់តាមជើងអាកាសព្រមទាំងរត់ក្រោះរត់ពីដែកនិងបាញ់ក្របពត់បានជាច្រើនទៀតផង អំពីហេដ្ឋារចនាសម្ព័ន្ធសំណង់បានសាងសង់រួចនិងដាក់សម្ពោធឲ្យប្រើប្រាស់នាពេលនេះរួមមានអគារស្នាក់នៅ15ខ្នងអគារការិយាល័យ5ខ្នងសាលប្រជុំ2អគាររោងបាយ4ខ្នងរោងរថយន្តឃ្លាំងស្ថានីយ៍ប្រេងឥន្ធនៈខ្លោងទ្វារស្រះទឹកអណ្ដូងទឹកបង្គោលភ្លើងនិងប្រព័ន្ធក្នុងសាលាមិនតែប៉ុណ្ណោះគឺនឹងកំពុងសាងសង់បន្តរួមមានទីលានវឹកហាត់ ថាវើអគារស្នាក់នៅ4អគារអគារមន្ទីរពេទ្យកំពស់2ជាន់1អគារផែនការគ្រោងនិងកសាងរួចរាល់ក្នុងបំណាច់ខែមិថុនាឆ្នាំ2026ខាងមុខស្របថវិកាដែលសាងសង់រួចនិងកំពុងសាងសង់ប្រមាណជាង5លានដុល្លារអាមេរិក ដោយឡែកចំពោះការបើកវគ្គវឹកវើបណ្ដុះបណ្ដាលសិក្ខាកាមជំនាញអង្គរៈពិសេសចំនួនទី 25 មានចំនួន 252 នាក់និងវឹកវើត្រួតពិនិត្យថែទាំបច្ចេកទេសនិងបាញ់គ្រាប់ពត់រត់ក្រោះរត់ពីដែកចំនួន 111 គ្រឿងក្នុងនោះមានរត់ ក្រោះ T5 BMP1 BTE60 និង DM2 ឯកឧត្តមបណ្ឌិតស្នេហ៍ឯកហ៊ុនម៉ាណែតបានថ្លែងការកោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះបញ្ជាការដ្ឋានអង្គរៈដែលសម្រេចបាននៅមូលដ្ឋានទីលានវឹកវើមួយដែលកាន់តែមានសក្តានុពលសម្រាប់បណ្ដុះបណ្ដាលពហុជំនាញជាងមុនទោះបីយើងនៅមិនទាន់បានបំពាក់សម្ភារៈវឹកវើទំនើបឬឧបករណ៍ស្វ័យប្រវត្តិដូចនៅបណ្ដាប្រទេសមហាអំណាចក្តី ឯកឧត្តមបានគូបញ្ជាក់ថាការងារបណ្ដុះបណ្ដាលគឺជាកិច្ចការអាទិភាពមួយនៃការងារកំណែតម្រង់កងទ័ពនៅក្នុងរយៈពេល5ឆ្នាំឬ10ឆ្នាំទៅមុខទៀតកងទ័ពយើងក៏ចង់មានលទ្ធភាពនៅក្នុងការផលិតធនធានមនុស្សនិងផលិតសម្ភារៈយុទ្ធឧបករណ៍ចាំបាច់មួយចំនួនបានដោយខ្លួនឯងផងដែរ ហើយការបើកវគ្គបណ្ដុះបណ្ដាលនៅពេលនេះគឺពិតជាឆ្លើយតបទៅនឹងគោលបំណងនិងសំណូមពរភារកិច្ចលើការងារវឹកវើស្របតាមផែនការរបស់អគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទជាពិសេសតម្រូវការចាំបាច់ដើម្បីបំពេញភារកិច្ចស្នូលរបស់អង្គភាពក្នុងការធានាសន្តិសុខសុវត្ថិភាពជូនប្រមុខរាជរដ្ឋាភិបាលក៏ដូចជាការពារថ្នាក់ដឹកនាំជាតិអន្តរជាតិក្នុងពិធីបុណ្យជាតិព្រមទាំងការរៀបចំព្រឹត្តិការណ៍ជាតិអន្តរជាតិសំខាន់ៗនៅ
ពីនៃគោលនយោបាយការពិជារបស់រដ្ឋាភិបាលគឺធ្វើឲ្យមានសន្តិភាពស្ថិរភាពយូរអង្វែងនិងការកសាងឱកាសសម្រាប់ការអភិវឌ្ឍជាតិ សន្តិភាពស្ថិរភាពនយោបាយនិងការរីកចម្រើនផ្នែកសេដ្ឋកិច្ចដែលកម្ពុជាកំពុងមានក្នុងពេលបច្ចុប្បន្នគឺបាននិងកំពុងផ្តល់ឱកាសការកសាងនិងអភិវឌ្ឍសមត្ថភាពកងទ័ពពលខេមរៈភូមិន្ទក្នុងឱកាសនោះឯកឧត្តមឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតបាននាំយកអំណោយដល់ថ្លៃថ្លារបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនិងសម្តេចកិត្តិប្រិទ្ធបណ្ឌិតឧបត្ថម្ភមជ្ឈមណ្ឌលហ្វឹកហ្វឺនបញ្ជាការដ្ឋានអង់គ្លេសមានអង